មិនសរសើរមិនបានក្រោយពីដឹងប្រវត្តិការសិក្សារបស់សម្តេចសង្ដែលเติเเบនឹងសឹកព្រះនាមខීសុវណ្ណរតនាការលាចាកពីសិក្ខាបទពីភិក្ខុសង្របស់សម្តេចព្រះមហាអរិយវង្សខීសុវណ្ណរតនាអាចជាលើកទី1ហើយដែលមានព្រះសង្ឃឋិតនៅក្នុងឋានៈសម្តេចបានលាចាកសិក្ខាបទ បែបនេះសម្តេចសង្ឃឃីសវណ្ណរតនាគឺជាបញ្ញវន្តសងកម្ពុជាដែលទទួលបានការសិក្សាពុខពូពិសេសនោះព្រះអង្គចេះភាសាបរទេសប្រមាណ10ភាសាឯណោះដើម្បីការតែជាច្បាស់នៅថ្ងៃនេះអេដមីនសូមលើកបង្ហាញនៅប្រវត្តិខ្លះខ្លះរបស់សម្តេចសង្ឃឃីសវណ្ណរតនាតើព្រះអង្គមានប្រវត្តិយ៉ាងណាទាំងការសាងព្រះភលោះការសិក្សាហើយភាសាអវ័យខ្លះដែលព្រះអង្គអាចប្រើប្រាស់បានព្រះអង្គបានកើតនៅក្នុងស្រុកស្ទងខេត្តកំពង់ ខ្ញុំយុវជនធីសុវណ្ណរតនាជាសិស្សរៀននៅសាលាបឋមសិក្សាកម្រិត1បច្ចុប្បន្នជាវិទ្យាល័យរះសម្័យសៅផាន់នឹងបានមកបន្តរៀនកម្រិតវិទ្យាល័យនៅទីរំខែតគឺនៅវិទ្យាល័យកំពង់ធំប៉ុន្តែដោយសារជីវភាពគ្រួសារមានការលំបាកមិនអាចផ្គត់ផ្គង់ការរៀនសូត្របានយុវជនរូបនេះក៏បានបំខំចិត្តឈប់រៀនក្រោយពេលឈប់រៀនយុវជនធីសុវណ្ណរតនាក៏បានឱកាសចូលបម្រើជាកងតពក្នុងឆ្នាំ198 72ដោយទទួលបានការបណ្ដោះបណ្ដាលនៅសាលានីយទេហានវ៉ៃរលំដែលរៀនទាំងភាសាវៀតណាមនិងយុទ្ធសាស្ត្រកងទ័ពបន្តពីបញ្ចប់ការបណ្ដោះបណ្ដាលរយៈពេល3ឆ្នាំមកលោកក៏បានត្រឡប់មកភូមិស្រុកកំណើតវិញតែជាអកុសលស្ថានភាពមិនល្អយុវជនខីសវណ្ណរតនាក៏មិនបានចូលមកបម្រើកងទ័ពវិញឡើយដោយហេតុមិនបានចូលបម្រើកងទ័ពវិញនោះយុវជនខីសវណ្ណរតនាត្រូវបានក្រុមគ្រូសាស្ត្រចម្រុញឲ្យសាងព្រែកភ្នោះជា សាមណេរក្នុងសំណេព្រះពុទ្ធសាសនានៅចុងឆ្នាំ1990ក្នុងវ័យ18ឆ្នាំបួសបានមួយវាសាសាមណេរគីសវណ្ណរតនាបានផ្លាស់មកគង់នៅវត្តមហាមន្ត្រីរាជធានីភ្នំពេញនិងបានបំពេញឧបសម្បទានឡើងជាភិក្ខុក្នុងភេទជាបុព្វជិតភិក្ខុគីសវណ្ណរតនាបានខិតខំប្រឹងប្រែងរៀនសូត្រទាំងចំណេះដឹងទូទៅនិងបាលីដែលក្នុងនោះនៅឆ្នាំ1994បានប្រឡងជាប់កម្រិត ពុទ្ធិបៈធម្មសិក្សាហើយបន្តរៀននៅពុទ្ធិវិទ្យាល័យព្រះសុខ៥រិទ្ធអំឡុងពេលរៀននៅពុទ្ធិវិទ្យាល័យភិក្ខុឃីសវណ្ណរតនាក៏បានផ្លាស់ប្ដូរមកគង្គនៅវត្តឧបណាឡោមខណៈនៅពេលនោះព្រះអង្គក៏បានប្រឡងជាប់អាហារូបកោទៅសិក្សានៅប្រទេសសេរីលង្កានៅប្រទេសសេរីលង្កាភិក្ខុឃីសវណ្ណរតនាបានចូលរៀនកម្រិតមជ្ឈុំសិក្សារយៈពេល៣ឆ្នាំទៅបន្តចូលកម្រិតឧត្តមសិក្សាក្រោយ បានបញ្ចប់ថ្នាក់បរិញ្ញាបត្រទស្សនវិជ្ជាព្រះពុទ្ធសាសនានិងភាសាបាលីក្នុងឆ្នាំ2001ព្រះអង្គខីសវណ្ណរតនាក៏បានបន្តការសិក្សាបរិញ្ញាបត្រអនុបណ្ឌិតតាមទៀតនៅពេលจบថ្នាក់អនុបណ្ឌិតនេះភិក្ខុខីសវណ្ណរតនាក៏បានត្រឡប់មកមេតិភូមិប្រទេសកម្ពុជាវិញគណៈមកដល់កម្ពុជាក្រសួងធម្មការនិងសាសនាក៏បានតែងតាំងព្រះអង្គឲ្យបង្រៀន នៅពុទ្ធិសកលវិទ្យាល័យព្រះសេហានុរាជក្នុងក្របខណ្ឌពុទ្ធិសិក្សានេះភិក្ខុឃីសវណ្ណរតនាទទួលបានតួនាទីជាបន្តបំពើចាប់តាំងពីអនុប្រធានប្រធានការិយាល័យរហូតខ្លាយជាសកលវិជាធិការងទទួលបន្ទប់ដឹកនាំគ្រប់គ្រងផ្ដាល់នៅក្នុងឆ្នាំ2011បន្ថែមពីការសិក្សានៅប្រទេសសេរីលង្កាភិក្ខុឃីសវណ្ណរតនាក៏បានឆ្លៀតពេលសិក្សាបន្ថែមទៀតនៅតាមគឺស្ថានឧត្តមសិក្សានេនី នៅកម្ពុជាជាស្ដែងព្រះអង្គបានរៀនគ្រប់កសលនៅវិទ្យាស្ថានអប់រំដោយទទួលបានសញ្ញាបត្រជាគ្រូឯកទេសភាសាអង់គ្លេសនិងវិជាសាស្រ្តអប់រំជាមួយគ្នានេះព្រះអង្គក៏បានបញ្ចប់សញ្ញាបត្រអ្នកអនុបណ្ឌិតមួយទៀតផ្នែកនីតិសាធារណៈនៃសកលវិទ្យាល័យភូមិមិននីតិសាស្ត្រនិងវិជាសាស្រ្តសេដ្ឋកិច្ចសាលាច្បាប់ក្នុងឆ្នាំ2011ហើយបានចូលរៀនវគ្គវិក្រិតការមុនត្រីចាន់ខ្ពស់នៅសាលាភូមិមិនរដ្ឋបាលនៅចុងឆ្នាំ 2011ភិក្ខុភិសវណ្ណរតនាក៏បានជាប់អាហារូបកោទៅបន្តការសិក្សានៅប្រទេសឥណ្ឌារយៈពេលប្រមាណ4ឆ្នាំដោយទទួលបានសញ្ញាបត្របណ្ឌិតទស្សនវិជ្ជានៃសាកលវិទ្យាល័យយូដេលីនៅក្នុងឆ្នាំ2016អវ័យដែលគូអាចារ្យបារម្ភនោះគឺក្រៅភាសាខ្មែរភិក្ខុសាងរូបនេះចេះនិងអាចប្រើប្រាស់ភាសាបរទេសរហូតដល់10ភាសាមានជីអតូមានជីអតិអង់គ្លេសបារាំងឥណ្ឌា សេរីលង្កាភូមាថៃឡាវវៀតណាមចិនរួមទាំងភាសាបាលីនិងសំស្ក្រឹតក្រៅពីការបង្រៀននៅពុទ្ធិសកលវិទ្យាល័យព្រះសីហនុរាជព្រះអង្គឃីសវណ្ណរតនាក៏ធ្លាប់ធ្វើជាសមាជិកក្រុមលេខារបស់សម្ដេចព្រះសង្ឃរាជទេពវង្សហើយឡើងជាលេខានៅឧត្តរគาลัยសម្ដេចព្រះសង្ឃរាជគរិយ៍គណៈក្រោយការបង្កើតគណៈសង្ឃនាយុត្តិនៅឆ្នាំ2006ព្រះអង្គត្រូវបានតែងតាំង ជាអនុប្រធានទី1លេខានិការដ្ឋឋានខណៈសង្នយោនិងជាព្រះចៅអធិការនៅវត្តមង្គលវ័នដោយលែកព្រះអង្គឃីសវណ្ណរតនាបានទទួលគរុមងីឬសោវនៈស័កតាមលំដាប់ឋានានុក្រមជាបន្តបន្ទាប់រួមមានផ្នែកព្រះគ្រូព្រះរាជា គណៈគណៈកិត្តយុព្រះរជាកណថ្នាក់ចត្វាប្រโหតឡើងដល់ព្រះរជាកណថ្នាក់តូមានកុរមងីជាសម្ដេចព្រះមហាអរិយវង្សខីសវណ្ណរតនារហូតដល់ថ្ងៃលាចាកសខាប័តនេះសម្ដេចព្រះមហាអរិយវង្សខីសវណ្ណរតនាបានសាងព្រះភ្នូបូជាបុព្វជិតអស់រយៈពេលប្រមាណ33ព្រះវសាសនឹងបានរួមចំណាយកសាងអភិវឌ្ឍ វិស័យព្រ <imitra> so ះពុទ្ធសាសនាតាមរយៈស្ថាប័នសម្តេចព្រះសង្ឃរាជគណៈសង្ឃនាយកនឹងវិស័យពុទ្ធិសិក្សាព្រមទាំងចូលរួមជួយកិច្ចការសង្គមតាំងពីឆ្នាំ2002រហូតដល់បច្ចុប្បន្នអស់រយៈពេល21ឆ្នាំមកហើយមົນលីច័កសិក្ខាបទសម្តេចព្រះមហាអរិយវង្សភីសវណ្ណរតនាមានតួនាទីជាអគ្គលេខាធិការរងទេសភីនៃព្រះពុទ្ធសាសនាកម្ពុជាជាព្រះអនុប្រធានលេខា ធិការប្រធានគណៈសង្នយោសកលវិទ្យាល័យធិការរោងពុទ្ធិសកលវិទ្យាល័យព្រះសីនុរាជព្រះអនុខណៈខណ្ឌ7មករានឹងជាព្រះចៅអធិការវត្តមង្គលវ័នហៅវត្តស្វាយដង្គំរាជធានីភ្នំពេញលើពីនេះសម្តេចព្រះមហាអរិយវង្ស ក៏មានតួនាទីនៅក្នុងអង្គការអន្តរជាតិក្រៅប្រទេសមួយចំនួនដែរជីអាតិសមាជិកខណៈកម្មការនាយករងសមាគមសកលវិទ្យាល័យព្រះពុទ្ធសាសនាថេវៈនៅប្រទេសភូមាសហគមសកលវិទ្យាល័យព្រះពុទ្ធសាសនាអន្តរជាតិនៅប្រទេសថៃសហព័ន្ធព្រះពុទ្ធសាសនាអន្តរជាតិនៅប្រទេសឥណ្ឌានិងជីអកិលេខាធិការងអង្គការសន្និសិទ្ធពុទ្ធសាសនាអាស៊ីប៉ាស៊ីហ្វិកនៅប្រទេសម៉ុងកាលីជាដើម